I like you. I like you. ខ្ញុំចូលចិត្តអ្នកខ្ញុំចូលចិត្តអ្នក I miss you. I miss you. ខ្ញុំនឹកអ្នកខ្ញុំនឹកអ្នក I love you. I love you. ខ្ញុំស្រឡាញ់អ្នកខ្ញុំស្រឡាញ់អ្នក I need you. I need you. ខ្ញុំត្រូវការអ្នកខ្ញុំត្រូវការអ្នក I support you. I support you. ខ្ញុំគាំទ្រអ្នកខ្ញុំគាំទ្រអ្នក I care about you. I care about you. ខ្ញុំបារម្ភពីអ្នកខ្ញុំបារម្ភពីអ្នក I stand by you. I stand by you. ខ្ញុំជួយជ្រោមជ្រែងអ្នកខ្ញុំជួយជ្រោមជ្រែងអ្នក I show you. I show you. ខ្ញុំបង្ហាញអ្នកខ្ញុំបង្ហាញអ្នក I treat you. I treat you. ខ្ញុំប៉ាវអ្នកខ្ញុំចេញលុយឲ្យអ្នកខ្ញុំប៉ាវអ្នកឬមកខ្ញុំចេញលុយឲ្យអ្នក I hate you. I hate you. ខ្ញុំស្អប់អ្នកខ្ញុំស្អប់អ្នក